សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនមានចំណងជើងថាកញ្ញាធីសវណ្ណថាយំទាំងក្តុកក្តួលពេលបានជួបសម្ដេចតេជោហើយថាសោកស្ដាយចំពោះកំហុសពីអតីតកាលចាស់មុននឹងចូលដល់អត្ថបទព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបន្ទាប់ពីបាត់មុខពី Facebook មួយរយៈធំកាលពីម្សិលមិញនឹងព្រឹកនេះកញ្ញាធីសុវណ្ណាបានបង្ហោះ Facebook ម្ដងទៀតហើយមុននេះបន្តិចកញ្ញាបានបង្ហោះរូបថតប៉ុន្មានសន្លឹកជាមួយសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងទឹកភ្នែករលីងរលោងដោយកញ្ញាបានរៀបរាប់ថាកញ្ញាបានជួបសម្ដេចតេជោធ្វើឲ្យទឹកភ្នែកមិនបានចា៎សោកស្ដាយកំហុសពីអតីតកាលកញ្ញាបានរៀបរាប់ថាក្នុងឱកាសខួបកំណើត69ឆ្នាំនាងខ្ញុំសូមគោរពជូនពរសម្ដេចតេជោមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចរាល់ពេលនាងខ្ញុំបានជួបសម្ដេចតេជោនាងខ្ញុំមិនអាចទប់ទឹកភ្នែកបានទេខ្ញុំសោកស្ដាយចំពោះកំហុសពីអតីតកាលរបស់ខ្ញុំខ្ញុំបានទទួលការអនុគ្រោះក្តីមេត្តាដ៏ធំធេងពីសម្ដេចខ្ញុំបានឃើញសម្ដេចខិតខំប្រឹងប្រែងស្នើចាស់រាល់ថ្ងៃស្ទើររាល់ថ្ងៃចាទាំងថ្ងៃទាំងយប់រងាក្តៅញើសហូរជោកខ្លួនធ្វើដំណើរគ្រប់ច្រកល្ហកក្នុងក្រៅប្រទេសចាក្នុងនិងក្រៅប្រទេសខិតខំកសាងសេដ្ឋកិច្ចជាតិនិងប្រជាជនកាន់តែរីកចម្រើនកំចាត់មន្ត្រីខិលខូចកែតម្រង់ដឹកនាំប្រទេសជាតិកាន់តែប្រសើរមានសុខសន្តិភាពគុណឧបការៈដ៏ធំធេងរបស់សម្ដេចតេជោហ៊ុនសែននាងខ្ញុំជាយុវជនចំនួនថ្មីសម័យក្រោយសង្គ្រាមចងចាំនិងដឹងគុណជានិច្ចសម្ដេចតេជោហ៊ុនសែនគឺជាព្រះរស់នៃព្រះចាស់គឺជាព្រះរស់នៃប្រជាជនខ្មែរគ្រប់គ្នាចាស់ចាសសូមអរគុណរាល់ការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា